ចំណុចខ្លាំងរបស់មនុស្សកើតថ្ងៃប្រហោះមនុស្សថ្ងៃប្រហោះនេះគឺពូកែលះអារម្មណ៍ខ្លាំងណាស់ទោះបីជាមានភាពទន់ជ្រាយនៅក្នុងផ្លូវអារម្មណ៍ក៏ដោយក៏ប៉ុន្តែមើលទៅសភាពខាងក្រៅគឺរឹងមាំខ្លាំងណាស់បើស្រឡាញ់អ្នកណាម្នាក់ហើយគឺព្រមតាមព្រមនៅក្បែរអ្នកនោះជានិច្ចដោយមិនខ្វល់ខ្វាយពីរឿងសោកឬក៏ទុក្ខនោះទេគឺផ្ដោតការយកចិត្តទុកដាក់នឹងមើលថែថ្នាក់ថ្នមបំបីទៅលើគូស្នេហ៍នឹងខ្លាំងណាស់ពេលជួបបញ្ហាធំធំប៉ុណ្ណាក៏ដោយក៏គាត់មិនហាមាត់ស្ដីថាខ្ញុំធ្វើអត់បាននោះទេគឺនៅតែនិយាយថាធ្វើបានទោះបីជាគាត់ជួបបញ្ហាស្មុគស្មាញក៏ដោយបើសិនជាគាត់មានទុករឿងស្នេហាគឺគាត់ប្រកែកលាក់ទឹកភ្នែកណាស់មើលពីក្រៅដូចរឿងមុំក៏ប៉ុន្តែគាត់មានភាពទន់ជ្រាយនៅខាងក្នុងហើយចូលចិត្តរកទីស្ងាត់សងំពួនយំគឺទំលាយទឹកភ្នែកមកដោយភាពស្ងប់ស្ងាត់តែឯងឯនោះជាទូទៅបើនិយាយពីចំណុចខ្សោយមនុស្សថ្ងៃប្រហោះនេះវិញជាមនុស្សដែលមានអារម្មណ៍ល្អជានិច្ចកាលក៏ប៉ុន្តែបើសិនជាមានអារម្មណ៍អាក្រក់កើតឡើងម្ដងម្កាលវិញសក់អ្នកណាក្បាលនឹងហើយចំណុចខ្សោយមនុស្សថ្ងៃប្រហោះនេះគឺមានអារម្មណ៍ផ្លាស់ប្ដូរលឿនហើយអត់ចូលចិត្តឲ្យអ្នកណាមកឈឺឆ្អាលមកដឹងរឿងជីវិតផ្ទាល់ខ្លួនរបស់គាត់ទេបើគាត់ចង់ប្រាប់រឿងផ្ទាល់ខ្លួនរបស់គាត់ទៅអ្នកណាម្នាក់គឺមិនបាច់សួរទេគាត់ប្រាប់ខ្លួនឯងហើយបើសួរគាត់រឿងអន់ចិត្តមនុស្សថ្ងៃប្រហោះនេះបើស្រឡាញ់អ្នកណាហើយគឺមិនងាយភ្លេចមនុស្សជាទីស្រឡាញ់របស់គាត់ទេហើយគាត់ត្រៀមចិត្តសម្រាប់ឈឺទុកមុនតែបើសិនជាគាត់ស្អប់អ្នកណាហើយអ្នកនោះធ្វើឲ្យគាត់ស្អប់ហើយណាគឺតាមមុខមិនចង់ឃើញផងតែឈ្មោះក៏មិនចង់លើដែរខ្ញុំជឿថាបងប្អូនគាត់ស្គាល់ spirulina ច្រើនណាស់ឥឡូវនេះមកដល់ឥឡូវនេះគឺគាត់ស្គាល់កាន់តែច្រើនឡើងច្រើនឡើងហើយគាត់ចង់ប្រើដសារគាត់ដឹងពីគុណភាពហើយគាត់ដឹងថាមានក្រុមហ៊ុនជាច្រើនមានលក់សារាយសម្បត្តិ spirulina បងប្អូនដឹងអត់នៅលើពិភពលោកនេះមានរោងចក្រដែលផលិត spirulina បានរាប់សែនរោងចក្រក្នុងនោះក៏មានរោងចក្រខ្ញុំមួយដែលសហការជាមួយខ្ញុំដែលខ្ញុំធ្វើការផ្ដាច់មុខទូទាំងអាស៊ីគឺមានរោងចក្រយកនៅខាងក្រៅប្រទេសហើយមួយវិញទៀតគឺខ្ញុំលក់ជូនអតិថិជនគឺផ្ទាល់ក្នុងតម្លៃរោងចក្រស្ពីរូណាល្អបងប្អូនឯកគាត់ស្គាល់អ្នកខ្លះម្ដងហើយណាអត់តាន់ប្រាប់ផងអត់លុយប្រាសម្រាប់ស្រ័យសម្បត្តិស្ពីរូណានេះសម្រាប់បတ်ពិសោធន៍លោកអគ្គនាយកស៊ូសេងហួរគឺគាត់មានបတ်ពិសោធន៍ទាំងលក់និងប្រើប្រាស់ជិត20ឆ្នាំចាដែលគាត់ជាអ្នកដែលនាំស្ពីរូណាតំបូងគេចូលមកស្រុកខ្មែរកាន់កំប៉ុងស្ពីរូណាគឺជិះយន្តហោះមកគឺកាន់កំប៉ុងស្ពីរូណាចូលស្រុកខ្មែរចាវាជិត18ឆ្នាំរយៈពេលបတ်ពិសោធន៍នឹងគឺឆ្អិនឆ្អៅតែម្ដងទាំងការប្រើប្រាស់និងការលក់នោះគឺមានច្រើនបែបទៀតចាតែគាត់នាំចូលមកដំបូងហ្នឹងគឺមានលក់តាមរយៈក្រុមហ៊ុនធ្វើបណ្ដាញ network marketing បន្ទាប់មកក៏មានក្រុមហ៊ុនផ្សេងៗជាច្រើនជាបន្តបន្ទាប់រហូតដល់6ឆ្នាំចុងក្រោយនេះគឺបានបើកក្រុមហ៊ុនខ្លួនឯងចារយៈពេល6ឆ្នាំឈរជើងម្ដងថ្ងៃនេះពីរណាគឺខ្ញុំលក់ក្រុមហ៊ុនខ្លួនឯង6ឆ្នាំតែធ្វើទីផ្សារឲ្យគេដែលលោកអគ្គនាយកគាត់ធ្វើទីផ្សារ network និយាយទៅគឺនាំក្រុមហ៊ុនជាច្រើនមកបើកជា network នៅស្រុកខ្មែរនេះគឺបទពិសោធន៍របស់គាត់វាស្របទាំងក្រុមហ៊ុនខ្លួនឯងនេះវាជិត20ឆ្នាំចា17 18ឆ្នាំអញ្ចឹងគុណភាពមួយបងប្អូនគាត់មិនបាច់មានមន្ទិលសង្ស័យទេរឿងគុណភាពចាឲ្យតែមានលិខិតអនុញ្ញាតពីក្រសួងសុខាភិបាលគឺប្រតិផលនោះគឺស្របច្បាប់មានការត្រួតពិនិត្យត្រឹមត្រូវពីខាងក្រសួងអញ្ចឹងបងប្អូនឃើញនៅចិត្តខ្ញុំនេះគឺស្រ័យសម្បត្តិស្ព្រូណាហើយនឹងមានបញ្ជីការនៅនឹងបងប្អូនជាចោះថៃបណ្ដាក់លើជីងចង់បញ្ជាក់ថាក្រុមហ៊ុនឥឡូវនេះចាក៏ដូចជារោងចក្រវិញយើងលក់ជូនបងប្អូនក្នុងតម្លៃរោងចក្រតាំងពីដើមមកបងប្អូនមើលសម្រាប់4កប៉ុននេះស្មើ1គីឡូចា1គីឡូគឺមាន4000គ្រាប់សម្រាប់ស្រ័យខាងខ្ញុំណា4000គ្រាប់100ដុល្លារបងប្អូនទិញប្រើប្រាស់គ្នាច្រើនគ្រួសារច្រើនទិញ1គីឡូប្រើមិនគ្រប់ទេ1គីឡូប្រើមកផ្ទះយើងក៏មិនគ្រប់ដែរព្រោះសមាជិកយើងអាចមានច្រើនចឹងទិញខ្ញុំគ្រប់គ្រងឲ្យទិញ5គីឡូទៅចាអាចប្រើបាន1ឬក៏2គ្រួសារ5គីឡូថែមជូន1គីឡូទិញដល់10គីឡូថែមជូន3គីឡូបងប្អូនទិញ20គីឡូថែមជូន7គីឡូសម្រាប់បងប្អូនដែលគាត់ចង់រកស៊ីចង់កាត់ស្ពីរ៉ូនេះប្រើ brand ឈ្មោះខ្លួនឯងក្រុមហ៊ុនខ្លួនឯងឬក៏ហាងខ្លួនឯងចាបើយើងអត់មានលទ្ធភាពបើកជាក្រុមហ៊ុនយើងរត់ជាហាងចាឥឡូវអត់ពិបាកត្រូវការអីច្រើនជួទីតាំងអីធំដុំឯងលក់ទៅតាមអនឡាញចានៅផ្ទះមានតែអ៊ីនធឺណិត Wi-Fi តវ៉ៃហ្វាយមានស្មាតហ្វូនមកឡាយលក់ផុសលក់ចូលលក់ផលិតផលចារុញខ្លួនឯងឲ្យគេស្គាល់ចាកុំលក់ផលិតផលឈ្មោះគេចាខ្ញុំគាំទ្រចាឲ្យបងប្អូនចាលក់ដោយខ្លួនឯងមានហាងឬក៏ក្រុមហ៊ុនខ្លួនឯងហើយយកតម្លៃផ្ទាល់ផ្ទាល់ពីរោងចក្រធូរថ្លៃខ្ញុំគឺជារោងចក្រចារោងចក្រសារៈសម្បត្តិ spirulina សម្រាប់បងប្អូនចង់ផ្ដាច់ខែតេញ50គីឡូថែមជូន20គីឡូទិញ100គីឡូថែមជូន50គីឡូកាត់ដល់500គីឡូថែមជូន300គីឡូ
ច្រើនណាបងប្អូនតម្លៃតាមតធូសម្រាប់បងប្អូនដែលគាត់ចង់ប្រិចផ្ដាច់ប្រទេសកំងចាប់ពី 1,000 គីឡូស្មើនឹង 1 តោន spirulina កំង 1 តោនថែមជូន 700 គីឡូឬក៏កំង 1,000 គីឡូថែមជូន 700 គីឡូចាច្រើនណាបងប្អូនគិតតម្លៃគឺធូរមែនតែនហេតុអីបានតម្លៃធូរចាដោយសារខ្ញុំមានរោងចក្រនៅខាងក្រៅប្រទេសជារោងចក្រធំដែលផ្គត់ផ្គង់សារាយសម្បត្តិ spirulina ចេញទៅទូទាំងពិភពលោកចាមិនលក់តែអាស៊ីទេរោងចក្រខ្ញុំគឺផ្គត់ផ្គង់ទៅប៉ៃអឺរ៉ុបចាអញ្ចឹងខ្ញុំផ្ដាច់ប៉ៃអាស៊ីណាចាបងប្អូនសារាយសម្បត្តិ spirulina វាមានសារាយឥឡូវនេះក្រុមហ៊ុនមានប្រភេទធម្មតាតែក៏ជាសារាយសម្បត្តិ spirulina plus chlorophyllវ៉ាសែលប្រខាន់គឺសារាយសម្បត្តិមានតួនាទីជួសជុលជញ្ជាំងកោសិកាគឺជាសារាយមួយដែលមានសារធាតុពោះហើយរោងចក្រឥឡូវនេះកំពុងតែផលិតចាខ្ញុំឲ្យរោងចក្រផលិតពិសេស special ជាងឥឡូវទៀតចាគឺ spirulina បែប special VIP ហ្មងបងប្អូនពិសេសចាតែតម្លៃគុណនឹងទីណាចាសម្រាប់អាពិសេសនោះគឺយើងផ្សំ ingredientformula វត្ថុធាតុដើមជាង10មុខបន្ថែមពីលើនឹងទៀតចាបន្ថែមពីលើអាលក់រងថ្ងៃហ្នឹង spirulina special VIP ចាពិសេសគុណនឹងពីរបើថាធម្មតានេះ1គីឡូ100នោះ1គីឡូ200ដុល្លារគឺពិសេសទៅនេះជូនថាពិសេសបងប្អូនចង់ប្រើប្រភេទធម្មតាក៏បានប្រើ VIP ក៏បានណា spirulina VIP តម្លៃ200ដុល្លារគុណពីរណាធម្មតាគឺ100ដុល្លារ spirulina ពិសេស VIP ស្តុកថ្មីមិនដល់ឆាប់ឆាប់ណាចាអញ្ចឹងបងប្អូនគាត់ចង់ប្រើ spirulina ឥឡូវនេះគឺឱកាសដែលគាត់អាចប្រើទាំងខ្លួនឯងហើយអាចចែកចាយទៅសមាជិកគ្រួសារសាច់ញាតិសាច់បង្កើតសាច់ថ្លៃចំណូលមួយចាសាច់ចិត្តសាច់ឆ្ងាយមិត្តភក្តិប្រើប្រាស់មកស្រឡាញ់ម៉ាសរៃម៉ារីរីដេសាចាប់ដៃជាមួយខ្ញុំគឺបងប្អូនចាប់ដៃជាមួយរោងចក្រដូចបងប្អូនទិញវត្ថុផ្ទាល់ពីរោងចក្រចាទិញផ្ទាល់ផ្ទាល់ពីរោងចក្រក្រុមហ៊ុនមានប្រព័ន្ធផ្លូវច្បាប់ចាគ្រប់គ្រាន់សម្រាប់បងប្អូនគាត់ទុកចិត្តបានចាក្នុងការទិញយកប្រើឬក៏គាត់ទិញយកទៅលក់លក់ផ្ដាច់ខេតលក់ផ្ដាច់ប្រទេសចាថាមិនបាច់បារម្ភប្រព័ន្ធផ្លូវច្បាប់ណាសំខាន់បងប្អូនគឺគាត់ទិញផ្ទាល់តម្លៃជាមួយរោងចក្រគឺអត់មានអ្នកណាមកចំណេញលើបងប្អូនចំណេញច្រើនតង់ទេបងប្អូនពិចារណាមើលបើសិនជាបងប្អូនប្រើវត្ថុរាល់ថ្ងៃនេះចេញពីរោងចក្របន្ទាប់ពីចេញរោងចក្រមកគឺមានឈ្មោះឈ្មោះហ្នឹងវាអាចមានមកតង់ពីតង់តង្វងទៅដល់ម្ចាស់ក្រុមហ៊ុនក្រុមហ៊ុនហ្នឹងមានតំណែងចៃចាយមានតំណែងចៃចាយហើយមានតំណែងចៃចាយបើធំនោះតង្វងទៅដល់ដៃបងប្អូនជាអតិជនតើតម្លៃហ្នឹងវាត្រូវចាអាប់ដេត make up ប្រមាណតើវាត្រូវឡើងដល់កម្រិតកម្ពស់ប៉ុណ្ណាបើសិនជាបងប្អូនប្រើវត្ថុផលដែរមិនមែនជារោងចក្រអញ្ចឹងខ្ញុំគឺជារោងចក្រហើយមិនមានតែ spirulina ទេវត្ថុផលរបស់ខ្ញុំផ្នែកហាមពណ៌ហ្នឹងគឺមានរាប់ពាន់មុខបងប្អូនចង់កម្មងអីក៏បានដែរចង់ប្រើអីក៏បានដែរប្រាប់មកគឺផលិតជូនចាគ្រាន់តែរោងចក្រគឺផលិតវិញតម្រូវតែបានតម្លៃធូរហ្នឹងគឺកម្មងច្រើនណាស់ជាតោនតោនអញ្ចឹងសម្រាប់សារាយបងប្អូនអាចកម្មងពីខាងខ្ញុំចាបងប្អូនចង់កម្មង1គីឡូ2គីឡូអត់បញ្ហា1គីឡូ2គីឡូ3គីឡូតម្លៃកាន់តែធូរបងប្អូនកម្មងជាតិកាន់តែច្រើនណាស់ជាគីឡូដល់តោនចាំបងប្អូនអាចតាក់ទងលេខទូរស័ព្ទចាឆាតមក inbox មកឬក៏ទូរស័ព្ទខាប់សិនមាននៅលើវីដេអូនេះណា